ទស្សនិកជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងទទួលគោរមងារជាពុទ្ធមារមេការភិបាលនៃអង្គការពុទ្ធសាសនិកពិភពលោកពីអង្គការពុទ្ធសាសនិកពិភពលោកនិងបណ្ឌិតកិត្តិយសមនុស្សសានៅដើមខែក្រោយអង្គការពុទ្ធសាសនិកពិភពលោកនឹងប្រគល់គោរមងារជាពុទ្ធមារកម្មាភិបាលនៃអង្គការពុទ្ធសាសនិកពិភពលោកជូនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅដើមខែក្រោយនេះនេះបតាមការបញ្ជាឲ្យដឹងពីលោកឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិដែលដកស្រង់សម្ដីដោយទូតទូតជាតិកម្ពុជាលោកឈិនកេតនាបានបញ្ជាក់ថាអង្គការពុទ្ធសាសនិកពិភពលោកបានស្នើប្រគល់សម្តេចតេជោហ៊ុនសែននៅក្រមងារជាពុទ្ធមារកម្មាភិបាលនៃអង្គការពុទ្ធសាសនិកពិភពលោកនិងបណ្ឌិតកិត្តិយសផ្នែកមនុស្សសាស្ត្រដោយសាកលវិទ្យាល័យ Nehru Padan លោកបានបន្តថាពិធីប្រគល់ទទួលក្រមងារនិងបណ្ឌិតកិត្តិយសខាងលើនេះនឹងប្រារព្ធរៀបចំនៅថ្ងៃទី2ខែឧសភាឆ្នាំ2023នៅរមណីយដ្ឋានវត្តភ្នំមជ្ឈដ្ឋានប្រវត្តិសាស្ត្រនៃការកកើតរាជធានីភ្នំពេញផ្សារភ្ជាប់នឹងព្រះពុទ្ធសាសនា